بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكرا لكم نكون جب الله جمجاه صلوات وسلام لنبي محمد صلى الله عليه وسلم. قال في سبرا من يبان جوك ني جموي نن كان يي ام في توسل دا جباب هام خط توسل دا جباب هام خط جن تنين يين نن بنطا ميرين ربا يين تأتو نن كا يول ترلام مو جمنون នឹងការឆ្លើយតបវិញនៅក្នុងបញ្ហាតវ៉ាសុលបានន័យថាមានបងប្អូនមួយចំនួនយល់ច្រឡំតេតតូននឹងតវ៉ាសុលដែលគេហាមឃាត់គាត់ចាត់ទុកថាជាតវ៉ាសុលដែលច្បាប់អនុញ្ញាតដែលគាត់សំអាងទៅលើមានតវ៉ាសុលដែលច្បាប់អនុញ្ញាតហើយគាត់គិតថាតវ៉ាសុលត្រូវបានអនុញ្ញាតទាំងស្រុងត្រូវបានអនុញ្ញាតទាំងស្រុងអញ្ចឹងបន្ទាប់ទៅនេះយើងនឹងរៀបរាប់អំពីតវ៉ាសុលឬរៀបរាប់អំពី ការយល់ច្រឡំមួយចំនួនតេតតូននឹងបញ្ហាតវ៉ាសុលហើយថាតើយើងត្រូវឆ្លើយតបបែបណាវិញទៅចំពោះអ្នកដែលយល់ច្រឡំទាំងអស់នោះជួនកាលក្រុមដែលយល់ផ្ទុយនឹងអាហ៍លីសុណាហ៍វលយម៉ាអះបានលើកឡើងនៅប្រការមួយចំនួនដែលគេយល់ខុសផ្ទុយនឹងច្បាប់ដែលពិតយកមកធ្វើជាភស្តុតាងការពារនៅកំហុសឆ្គងរបស់ពួកគេនិងដើម្បីបន្លំជនសាមញ្ញមូស្លីមទូទៅ ថាអ្វីដែលគេយល់នោះគឺជាប្រការដែលពិតនិងត្រឹមត្រូវបានន័យថាគេបានបន្លំគេបានយកប្រការដែលមិនពិតមកដាក់នៅលើការពិតប្រការដែលពិតទៅទម្លាក់នៅលើប្រការដែលមិនពិតវិញនេះដើម្បីអីដើម្បីជាការបន្លំទៅជនសាមញ្ញទូទៅដែលគាត់អត់មានចំណេះដឹងខ្ពង់ខ្ពស់អត់មានចំណេះដឹងជ្រៅជ្រះតកតងនឹងច្បាប់នៃសាសនាអ៊ីស្លាម ហើយប្រការដែលគេលើកយកឡើងមកដើម្បីការពារនៅកំហុសឆ្គងបានន័យថាការពារនៅតវ៉ាសុលដែលច្បាប់ហាមឃាត់នេះដើម្បីបន្លំថាតវ៉ាសុលដែលច្បាប់ហាមឃាត់នោះគឺជាតវ៉ាសុលដែលច្បាប់អនុញ្ញាតដែរគឺជាតវ៉ាសុលដែលច្បាប់អនុញ្ញាតដែរមិនត្រឹមតែប៉ុណ្ណោះតែតវ៉ាសុលដែលមិនអនុញ្ញាតនោះ ខុសទៅទៀតខុសទៅទៀតដូចយើងនិយាយបែបហ្នឹងថាយកត្រូវធ្វើជាខុសហើយយកខុសទម្លាក់ទៅជាយកត្រូវទម្លាក់ជាខុសយកខុសលើកមកធ្វើជាការដែលត្រូវវិញអញ្ចឹងប្រការដែលគេលើកឡើងយកមកនោះគឺមានពីរប្រការបាទមិនមានប្រការណាផ្សេងលើកពីពីរហ្នឹងទេទោះបីភស្តុតាងអ្វីដែលគេលើកយកមកនោះគឺមិនទៅឆ្ងាយពីពីរប្រការនេះទេមិនទៅឆ្ងាយពីពីរប្រការនេះទេទី 1 គឺហាឌីសដែលគេយកមកធ្វើជាភស្តុតាងនោះគឺជាហាឌីសដែលដ៉ឥហ្វអញ្ចឹងគោលការណ៍ទី1រាល់ភស្តុតាងដែលគេលើកយកមកដើម្បីការពារនៅទង្វើដែលខុសឆ្គងតកតទៅនឹងបញ្ហាតវ៉ាសុលនេះគឺជាហាឌីសដែលដ៉ឥហ្វឬមួយគឺជាហាឌីសដែលម៉ូឌូតែម្ដងហាឌីសម៉ូឌូបានន័យថាហាឌីសដែលគេប្រឌិតឡើងមិនមែនជាពាក្យសម្ដីដែលពិតប្រាកដមកអំពីរ៉ាស៊ូលឡោះ ສະຫຼະລະຫຸອະລັຍຮິວະສະລາມນຸເຕເຈົ້າຈຸດນີ້ເຈົ້າອາດດອສສາຍບານໂດຍການດັ່ງອັນປີກໍາລັດໃນຫະດີສຕຽງນຸເຈົ້າດຳນໍສາຍໄດ້ເຈົ້າອາດດອສສາຍບານນຸຄືເຈົ້າຕ້ອງປິນິດឲ្យບານຈ្បាស់ថាຕາຫະດີສນຸກໍາລັດເວຢ່າງໂດຍໝິດຈິດດາອີຟຫຼືກໍມາວດຸນຶກບັນຈຽກຖ້າດາລິນຕຽງນຸມັນປັດນຶງຄ້າຍຄ້າຍເຈົ້າຈຸດນີ້ໄດ້ຕ້ອງບອກອາກາດບານນຸຄືເຈົ້າຕ້ອງຮົກພໍຕ່າ
chia pho tang đá mình a dục mọc ra cả bàn tê không cho nó bọn nà hà đi tiếng nụ đại kỳ dục mọc thôi chia pho tang nước miền đôi chìa đi mùi hà đi tawassalu bi jahi fa inna jahi indallahi azimun hà nước hà đi mùi tiết như thế idha sa'altumullah fas'aluhu bi jahi fa inna jahi indallahi azim chứ hà đi nước kỳ chìa hà đi đại mình bật đại mình miên nô nam mà không cho nó ahli ilmu đại dục chỉ cả bán bán cất ra hadith tiếng này nó không
ហើយទី1បានមានសេចក្តីថាចូលតវ៉ាសូលតាមរយៈកិត្តិយសរបស់ខ្ញុំចុះពិតណាស់កិត្តិយសរបស់ខ្ញុំខ្ពស់ខ្ពស់ចំពោះអល់ឡោះនៅហាឌីសទី2មានសេចក្តីថាប្រសិនបើពួកអ្នកសុំពីអល់ឡោះចូលពួកអ្នកសុំអំពីទ្រង់តាមរយៈកិត្តិយសរបស់ខ្ញុំពិតណាស់កិត្តិយសរបស់ខ្ញុំខ្ពស់ចំពោះអល់ឡោះជាម្ចាស់ ហាឌីសនេះគឺជាហាឌីសដែលមិនពិតជាហាឌីសដែលគ្មានសាសនាវិទូអ៊ីស្លាមណាម្នាក់បានរៀបការហាឌីសនេះហើយក៏គ្មានវត្តមាននៅក្នុងបណ្ដាកំណត់ត្រាហាឌីសរបស់អ៊ូឡាម៉ាដែលចាត់ទុកថាបានការនោះដែរចឹងហាឌីសទី2គឺហាឌីសដែលពួកគេនិយាយថាអ៊ីដាអាយ៉ៃទុមុលអ៊ូមូរអ៊ីដាអាយ៉ៃគុមុលអ៊ូមូរ ฝ่าอะไรกุมบิอะห์ลิลกุบูรบานัยทาประสันบาปุเนตังลายบานบาประสันบากิจการต่างๆบานធ្វើឲ្យពួកអ្នកតន់ខ្សោយចូលពួកអ្នកទៅរកអ្នកនៅក្នុងកុបូរបានន័យទៅតវ៉ាសុលតាមរយៈអ្នកដែលនៅក្នុងភ្នោអ្នកដែលក្នុងកុបូរទៅចោះចឹងហាឌីសនេះគឺជាហាឌីសដែលមិនត្រឹមត្រូវដែរដូចជាហាឌីសមួយទៀតដែលមានសេចក្តីថាហ្វាសតាគីស៊ូបិអះលិលកុបូរ មានន័យថាចូលពួកអ្នកសុំជំនួយអំពីអ្នកនៅក្នុងកុបូរចឹងហាឌីសទាំងនេះគឺជាហាឌីសម៉ូឌូហាឌីសដែលគេប្រឌិតឡើងមិនមែនជាប្រសាសន៍ពិតប្រកបរបស់នាប៊ីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាមនោះទេអញ្ចឹងយើងត្រូវតែប្រុងប្រយ័ត្ននៅពេលដែលនរណាម្នាក់លើកយកហាឌីសទាំងនេះមកអះអាងថាច្បាប់អនុញ្ញាតឲ្យតវ៉ាសុលជាមួយអ្នកដែលនៅក្នុងកុបូរយើងត្រូវបញ្ជាក់ប្រាប់ពួកគេវិញថា ហាឌីសនេះគឺជាហាឌីសម៉ូឌូហាឌីសទី3ដែលយើងលោកមកយកមកធ្វើគ្រាន់តែជាឧទាហរណ៍គឺហាឌីសដែលមានសេចក្តីថាឡៅអះសានាអហាឌុគុមវ៉ាន់ណាហូបិហាជារិនឡានាហ្វាអាហូមានន័យថាប្រសិនបើម្នាក់ម្នាក់ក្នុងចំណោមពួកអ្នកមានគំនិតសុតិធិនិយមចំពោះដុំថ្មវានឹងនាំប្រយោជន៍ដល់គេនោះបានន័យថាដុំថ្មដែលយើងមាន អារម្មណ៍ល្អជាមួយគេនោះដុំថ្មនឹងក៏អាចនាំប្រយោជន៍ដល់យើងបានន័យថាអនុញ្ញាតឲ្យយើងតវ៉ាសូលជាមួយនឹងដុំថ្មឬក៏អ្វីផ្សេងក្រៅអំពីអល់ឡោះជាម្ចាស់ជាហាឌីសនេះគឺជាហាឌីសដែលមិនពិតវាផ្ទុយនឹងគោលការណ៍អ៊ីស្លាមទាំងស្រុងតែម្ដងហើយវាគឺជាគោលការណ៍ឈីរិកវានាំឲ្យយើងធ្លាក់ចូលក្នុងប្រការឈីរិកចេញអំពីអ៊ីស្លាមតែម្ដងហើយវាត្រូវបានប្រឌិតឡើងដោយ បណ្ដាអ្នកផ្សេងឬក៏អ្នកដែលធ្វើឈីរិកអ្នកដែលធ្វើឈីរិកនឹងអល់ឡោះសុបហានាហូវតាអាឡាដើម្បីប្រឌិតឡើងដើម្បីអីគឺក្នុងគោលបំណងដើម្បីការពារទង្វើអាក្រក់របស់ពួកគេទី4ឧទាហរណ៍ទី4គឺហាឌីសមួយដែលមានសេចក្តីថាឡាំម៉ាកតារ៉ហ្វាអាដាមុលខតិអះកាលារីយ៉ារ៉ាប់អាសអាលូកាបិហកិមូហាម៉ាឌិនលីម៉ាហ្វារតាឡាលីម៉ាហ្វារតាលី فقال يا آدم وكيف عرفت محمدا ولم أخلقه قال يا رب لما خلقتني بيدك ونفخت في من روحك رفعت رأسي فرأيت على قوائم العرش مكتوبا لا إله إلا الله محمد رسول الله فعلمت أنك لم تضف إلى اسمك إلا أحب الخلق إليك فقال غفرت لك ولولا محمد ما خلقتك من أيتها នៅពេលដែលអាដាមបានប្រព្រឹត្តនៅទោសកំហុសគាត់បានសោតឬក៏បាននិយាយថាអោអល់ឡោះជាម្ចាស់របស់ខ្ញុំខ្ញុំសូមអំពីទ្រង់តាមរយៈសិទ្ធិរបស់មូហាម៉ាត់សូមអភ័យទោសដល់ខ្ញុំផងគឺនៅពេលនោះអល់ឡោះជាម្ចាស់បានមានបន្ទូលទៅកាន់អាដាមថាអោអាដាមហេតុអ្វីបានជាឯងស្គាល់មូហាម៉ាត់បើយើងមិនទាន់បានបង្កើតគេផងនោះជឹងអាដាមបានឆ្លើយថាអោម្ចាស់របស់ខ្ញុំ នៅពេលដែលទ្រង់បានបង្ការរូបខ្ញុំដោយព្រះហស្ថរបស់ទ្រង់ហើយបានផ្លុំវិញ្ញាណចូលក្នុងខ្លួនខ្ញុំខ្ញុំបានងើបក្បាលឡើងខ្ញុំបានងើបក្បាលឡើងខ្ញុំក៏បានឃើញនៅត្រង់ជើងអារ៉ាស់សរសេរថាឡាអ៊ីឡាហ៍អ៊ីឡាឡោះមូហាម៉ាឌុរ៉ាស៊ូលឡោះខ្ញុំក៏ដឹងថាទ្រង់បានមិនដាក់បន្ថែមជាមួយព្រះនាមរបស់ទ្រង់ទេលើកលែងតែអ្នកដែលទ្រង់ស្រឡាញ់បំផុត អល់ឡោះបានមានបន្ទូលថាអោអាដាមយើងអភ័យទោសឲ្យឯងយើងអភ័យទោសឲ្យឯងហើយប្រសិនបើគ្មានមូហាម៉ាត់ទេយើងក៏មិនបង្កើតឯងដែរជឹងហាឌីសនេះចង់បញ្ជាក់ថា
Adam đòi xa tại có rụm lực âm phí thả nạ sắc âm phí âm sức âm nà rồi bỏ Nabi Muhammad sallallahu alaihi wasallam tự bàn chí Allah lực lên tổ tự bàn chí Allah ạt chí srai nơi có máu đọc thông rồi bỏ cốt đã có bàn phơ khó chú mùa nâng Allah subhanahu wa ta'ala có bàn tay hadith đã kê lực lạng mọ ní cứ chí hadith đã mình bật chí hadith đã ọt miên prop hộp nơi nông sư phơ cầm nắp tra hadith na mùi sọ ọt miên sọ tại mạng đòn đôi khi đấy hadith đã miên sạc đây ta lâu là cá mà khlọc tụt ạp lạc đã miên sạc đây ta đã miên này ta Phật bạc miên nẹ tế dương nâng mình bằng cả chạc cả vài tàng lại lời ní cư chì cầm nè dùng chú rô mùi chùm nuôn đại bộ kê an thá đòi xa tay Muhammad Phật bạc mình miên Muhammad tế Allah nâng mình bằng cả chạc cả vài tàng lại lời chứng hà đế tiếng ní cư chì hà đế đà mình bật chì hà đế đà miên bảo phục chú bảo lô hai đà trợ bàn kê bật đất làng hai đà mình ác nè nhạc lại xâm rạp chôn Muslim nghĩa tờ rộng mơ ách tờ này này sạc đầy hạt đi ní hai công tha tờ dục việc mọc phơ chỉ bỏ tàng nâng phân phái nông cả nó vật cái trà trình trình bà này thá xong bách ta mơ có chút bắp mình ạ nó nhạc này mơ đài công tha lời tờ dục ạ nó vật tam chút bắp là miên là không hạt đi là sao thì ngọt này chứng cứ chút bắp mình ạ nó nhạc đặt khát chứng xa rộp sạc đầy móc hạt đi là dương lực lạc mọc ẩm bánh mình ní cứ chỉ hạt đi là cái bật đất lãng cứ chỉ hạt đi là sao đại kỳ vô mọc phơ đầm bà kỳ vô mọc đầm bay ca pìa nơi tùng vơ à cọ rồi bỏ bộ kế tệ tô nâng bà nhà hà tàu và sổ là nẹ khá có tạ nâng nhạc ở miền tàu và sổ đã chú bắp hàng khọt chẳng đòi lực lãng đòi kỳ bàn lực lãng nơi hà đít đại dương bàn riêng rõp ông bàn mình chẳng đi cư chư hà đít mùi chùm nguồn đại dương lực lãng còn ta chỉ ưu tế hó đầm bay dương miên mô thang cử đầm bay bà chăng rồi có bằng hai đó bà bà mô chùm nụ đại quạt bàn chụp bà tế nơi nẹ đại bàn mọc mọc lực lãng thá miên tàu bà xô tam nẹ phù bồ tàu bà xô xem xe đại quạt thá chì tàu bà xô đại chụp bạc ảnh nhạc tam bất cư chì tàu bà xô đại chụp bạc mình ảnh ảnh nhạc nụ tì chân thái này dương xe lại tâm lý xem chó هذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين